ខ្ញុំមកពីភូមិដូនដីភូមិជ្រៃមានស្រុកព្រៃឆ្នោតខេត្តកំពង់ចាមសូមគោរពលោកធានសូមគោរពសមាជិកខ្ញុំមានចំណល់ថាពូនឹងដែរមានច្បាប់ទម្លាប់លោកធានថាមួយអស់ហើយនៅតាមភូមិឃុំដើរវាទៅគាត់គ្នាស្រួលនោះមិនចេះអស់មិនចេះអស់ហើយសមាជិកដែលធ្លាប់មានសមាជិកថយក្រោយមកអស់វិញទៅតាមធានគឺធ្វើគិតមើលលែងចាំដឹងថាច្បាប់ទម្លាប់លោកធានដាក់តាំងពីពេញរហូតដល់ខែនេះនៅតែមិនធ្វើមិនយល់ពីរឿងច្បាប់អញ្ចឹងទៀតលោកធានអ្នកណាមិនយល់អ្នកដែលមកនិយាយរឿងសួរនាំយើងគូវាបាក់ដែរលោកឆ្លៃធៀបទៅលោកតាស្គាល់ខ្មោចទេអ្នកដែលឃើញខ្មោចទេអឺហៅចូលមកថាដែរទុយខ្មោចទេឬគេថាខ្មោចហ្នឹងគេទៅសួរយើងហើយលោកតាតាខ្លាចខ្មោចខ្មោចដងហើយខ្លាចទេព្រោះថាអត់ខ្លាចមិនសួរមកយល់មានដងទេអាចជឿខ្ញុំតែប៉ុណ្្នឹងបានអ្នកខ្លាចខ្លាចហើយប្រាប់ទៅអពុនឹងថាខ្មោចទេនិយាយបិសាចបាត់ដូចខ្ញុំអញ្ចឹងខ្ញុំចង់ឃើញខ្មោចទេណាពួកខ្ញុំដែរឃើញខ្មោចពួកខ្ញុំអត់បានខ្មោចហើយអត់មានឃើញខ្មោចដែរលោកខ្ញុំទេយល់ហើយណាតាំងពីធ្វើតាមគុំឡើងសិនទៅសួរទាំងអស់មកនិយាយមកងងសួរមិនមែនទៀតសកតថាស្ដីអស់ទេប៉ិនមិនចេះសួរយើងគេសួរយ៉ាងណានឹងយុទ្ធសាស្ត្ររបស់ពួកអពុនេះមានតែរឿងមួយក្បួនមួយដែរប្រភេទពីមរតបាត់យើងត្រូវបង្រឹកខ្លះឯងចំពោះរងងត្រូវឲ្យឈ្នះពួកអាខ្មិនយល់ហើយគឺតែប៉ុណ្្នឹងទេចាំបាក់ខ្ញុំមកផ្ដាច់ណាលើទៀតលំដាប់ដល់យើងយើងរត់មិនចាប់ដៃអានឹងទៅដាច់តាមយើងណាខ្លាចទេស្មាក់ចិត្តស្ដាច់ញើហើយបើទៅជៀនហើយហើយគឺគេមកដើម្បីបំផុត20រំលោភលើសិទ្ធិសេរីភាពរបស់យើងខុសច្បាប់យើងរឹងងំប្រឈមមុខយូរទៅក៏ខ្លាចក្រោយណាណាអានឹងគឺចាំតែប៉ុណ្្នឹងទេហើយឃើញបងចរឡូឯងមិនមែនថាគេមិនបំផុត20ទេគេបំផុត20រហូតទៅដល់ពេលដែលខ្ញុំនៅសហរដ្ឋអាមេរិកគេបង្កាច់ខ្ញុំចោតកាន់អាគមរបស់យយឯងអត់ដឹងអីផងប៉ុន្តែខ្ញុំជាក្បាលមកយល់គុំតាយល់ណាយល់ប៉ុន្តែបងចរឡូអត់ឲ្យក្បាលដាក់នៅមុខអ្នកមានអំណាចទេសុកចិត្តឲ្យបាជនគុកអត់មានឲ្យបាមួយនៅណាតោះបងមើលខ្មែរទាំងអស់គ្នាធ្វើដូចតាមកដល់ដូនគ្មានខ្មោចណាមួយម្ដងទេណាឲ្យយល់បាទចៃយល់ច្បុកមុំសង្គមជាធម្មតាអាចណាចូលជាតាមរីមិនចាប់ដើមយល់ផាក់ឡាណាលោកយាយតែមានការប្រាជ្ញាចិត្តស្រុកនឹងគឺស្រុករបស់យើងទាំងអស់គ្នាកុំឲ្យបែកបាក់គ្នារួមរួមគ្នាបាត់ប្រមាណរួមរួមគ្នាយកអាដៃស្អុយប្រមងដាក់ជាមួយអាដៃស្អុយណាទៅលោកយាយគឺតែទៅស្អុយល្អទៀតយល់ទៅបាទខ្ញុំគុណគ្រឿងនៅក្នុងកោបានស្រុកគាត់ខេត្តកំចាមបាទអរខ្ញុំតាមទីកន្លែងដែរខ្ញុំបានតាមទីតំបន់ហ្នឹងមកមកគាត់ឯងតោះបាទដល់អញ្ចឹងទៅឃើញច្បាស់ពីកូនឯងហើយគេគូឆ្នាំផ្សេងទៀតដល់ចាំគាត់យកទៅឯងបាទសុខសប្បាយចឹងតែគាត់មកហ្នឹងដែរហើយដល់អញ្ចឹងដល់ថានឹងចូលសមាគមជាតំបន់តាសមាគមនេះបាទចូលគេហើយដឹកទីឃុំទៀតយកឲ្យនេះគេលេងមែនតើអើខ្ញុំមានឯកសារគ្រប់គ្រាន់លោកហ៊ុនណេលោកអីខ
បាទយើងខ្ញុំទីឲ្យលោកណាស់ហើយនៅខាងសមាគមទៅដាក់ឲ្យលោកដែរសមាគមអត់ខ្ញុំណាប់ពីណាអ្នកណាប់ខ្ញុំខំក៏បានចូលដាក់មកមួយក៏ខ្ញុំយើងសម្រាប់បាយយើងខ្ញុំថាមកទីសមាគមចែកឯកសារខ្ញុំបាក់ខ្ញុំខ្ញុំថាអីទេអឺគាត់ក៏ខ្ញុំឈ្មោះវាខ្ញុំមានកាយខ្លួនខ្មែរខ្មែរទៅកាយខ្លួនខ្ញុំមិនតែឲ្យខ្លួនឯងស្ៀមទៅទេបាទខ្ញុំមានតែគិតទៅដែរយើងបាទគាត់ទឹកដីនេះមកយ៉ាងណាក៏លឿនទៀតយ៉ាងណាខ្លួនអើយមិនឯងមិនឆ្លួរអាខ្មែរគ្នាក្នុងស្រុកខ្លួនដូចគេយ៉ាងគាត់ថាចាំអីទេកុំជឿទៅដល់បានទៅចូលខាងគណៈបកលោកតាណាអើមកស្រាប់ដោសបុកមុំជាតំដៃគេថាអើអាចតែយើងមានផកកាយនេះតែមកឃើញស្ជាវបងនេះឃើញអូនជាបរិបទរបស់បាទនេះគេថាខ្ញុំមកតាមមានតាមថៃយ៉ាតើយើងអាចនិយាយមានប៉ុន្មានទេបាទណៃខាចុះប៉ុន្តែបើថាបង្កើតក្រុមគុំបានតែ50គ្រួសារ50អ្នកសមាជិកពាក់តាអាវមិនបាច់ស្រែកហៅថាមកមួយចូលគ្នាទេអើអឺគណៈបកសពគុំសមាសកុំជាធំដៃនោះមិនបាច់ស្រែកទេអូមិនបាច់ស្រែកដៃនិយាយទេបាទមុនពូនខែមុនទៅវត្តទៅលើទៅបត់ទៅលើដល់បង្កើតដល់កាយឡាំអីនេះអាតាំងដល់មានផ្លូវយីតែចូលទៀតអញបើណាស់អស់អីនេះមកវិញទៅទៀតបែបទីនេះហើយបងប្អូនមានលឺដូចខ្ញុំយ៉ាងនេះតែថាតាំង30ដល់ត្រូវឲ្យបង្កើតដល់ខ្លួនគេបង្កើតពេញផ្ទៃប្រទេសមើលទៅដល់ពី93មកដល់ខ្លួនជាបាទបដល់កៅអីដល់ឲ្យគេហើយចិត្តទុលហើយទៅទុលឲ្យគេទៀតគួរថ្នាក់ប្រជាពលរដ្ឋឲ្យគួរថ្នាក់សមាជិកសមាជិកាស្លាប់រោរោខែតែឃើញសោះយ៉ាងហោហែមកដល់ខ្ញុំហ្នឹងនឹកឃើញតែទៅឆ្លោតទីកូនឯងគណៈបាសំទីនេះលោកមួយនេះបាទជំនួយនេះបាទលោកថាក៏ជំនួយទៅកុំទៅលួចញេលួចចាំលួចយ៉ាងបាសួរលោកនេះលោកបាទការពិតក៏ខ្ញុំដល់យើងខ្ញុំថាសុំថយចឹងយើងកុំឲ្យអស់ប្រាំអស់10គេថាតដើមកាយនេះខ្ញុំពុឈប់អត់ចូលកាអីវិញ្ញាណលោកជនខាហើយខ្ញុំតសុំអត់ទុំណាអឺសុំអត់ទៀតគឺអាចញ៉ាំបានមានតែយើងតាមចិត្តសកលចិត្តណាតាមចិត្តឲ្យមុតមមទេសមាធិទៅតាមចិត្តទៅគឺមានជ័យជំនះហើយបាទកុំឆេងខាវកុំជឿគេចាក់ដល់កុំជឿគេក៏ជឿធរនឹងអត់ល្អទេធរនឹងប្របីទេបាទលោកកៅនេះជាទឹកចំប្រឹងអស់ហើយនេះជាគណៈបកនៃសមាបាទសបុកមុំសង្គមជាតបតៃបាទសូមជំរាបសួរអស់គ្នាជំរាបសួរដល់